ជាខ្លួនឯងទៀត បាទបាទ ចាក់ឲ្យតែថ្មើអានឹងមកដកមកមិនស្រួលមិនបាច់ចាក់ផងនេះគ្រាន់តែលាវមកស្អាតចេះបាត់ហើយនេះអរគុណច្រើនបងប្អូនប្រជាពលរដ្ឋនៅផ្សារព្រៃទាអរគុណហើយអរគុណទៀតញាក់ផ្អើលមែនទែនដែលអត់មក2ថ្ងៃថ្ងៃនេះថ្ងៃទី3ខ្ញុំឥឡូវនៅបន្លៃព្រៃទានោះមកខាងក្រោយស្អាតលោករៀបចំស្អាតកាត់អាដបូលើកាត់ហើយលើជើងខោមឈូសមកពីមុខឡើងស្អាតធ្លាប់តែខ្ពស់ទៀបខ្ពស់ទៀបឥឡូវលោកចូលរួមអស់ហើយស្អាតចាប់ផ្ដើមស្អាតអរគុណច្រើនហើយ បងឯងមកមានតោមានអីស្អាតមែនទេ បាទបង អេពូអើយពូអាហ្នឹងគេហៅថាមនុស្សចូលរួមហ៎ពូ បាទបងបាទ គេហៅថាការចូលរួមអញ្ចឹងគេកាត់ បាទស្អាត មិនមែនវាមានយើងធ្វើវែង អី អីវាជួយ បាទ បានទាំងអស់ បាទ បានទាំងអស់ បាទ យើងធ្វើទៅស្អាតទាំងអស់ បាទបង មានដល់អញ្ចឹងមានបាត់ម៉ួយហ៎ បាទមានទេបង បាទ កន្លះផ្លូវ អើ ស្អាត មនុស្សស្អាតទេមនុស្សគេមកចូលហូប បាទ គេស្អាតទាំងអស់គ្នាអរគុណច្រើនហើយបងស្រីអើយស្អាតអូនណាកុំបញ្ចេញមកទៀតណាកុំកុំកុំបញ្ចេញមកក្រៅទៀតណាទុកឲ្យអានេះកម្មខគាត់ដើរអឺអរគុណច្រើនអូនអរគុណចាប់ផ្ដើមស្អាតហើយគេហៅថាស្អាតមុខផ្ទះអានេះស្អាតមុខផ្ទះណាពេលដែលស្អាតមុខផ្ទះទៅមានអីឃើញអូខេឃើញឥឡូវមនុស្សចេះស្អាតគេហៅថាអានឹងសម្អាតមុខផ្ទះអូខេឃើញឃើញមានអាក្អូនអាប្រុសស្អាតទាំងទៀតវិញតាមមើលគ្នា គ្នា តាមមើលគ្នាមើលចុះឥឡូវមិនបានស្អាត ឥឡូវធ្វើមើលមេហ្នឹងទៅ បងឯងឃើញតែប៉ុណ្ណឹងរស់នៅមួយគ្នាបានណាចូលចិត្តអាឆោងឆាងឆោងឆាងជាមួយគ្នាមែនហ៎មើលឃើញឥឡូវស្អាតហ៎ វាវាស្អាតហ្នឹងទេ គេថាតូចមែនប៉ុន្តែបេះដូងធំ តែវា តូចមែនប៉ុន្តែអូស៊ីមានបានអឺកុំអាអារឿងហ្នឹងកុំយើងគិតទាំងអស់គ្នាពេលឲ្យខ្ញុំធ្វើឲ្យស្អាតហើយយើងចាប់ផ្ដើមគិតវិភាគមើលថាតើត្រូវធ្វើម៉េចឲ្យទៅបានចូលរួមប៉ុណ្ណេះមើលលោកលោកម្ចាស់អើយរហូតណាទៀតអាហ្នឹងគេហៅថាអ្នកស្រុកចូលរួមសម្អាតមុខផ្ទះយើងសម្អាតផ្លូវយើងផ្លូវយើងស្អាតមុខផ្ទះយើងបន្លាយស្អាតទៀតរស់នៅមួយគ្នាសុខបាត់ហើយអរគុណច្រើនហើយ បាទបាទ ចាក់ឲ្យតែថ្មើអានឹងមកដកមកមិនស្រួលមិនបាច់ចាក់ផងនេះគ្រាន់តែលាវមកស្អាតចេះបាត់ហើយនេះរបស់គេអត់ដើមមកគេមកដុំហ្មង ដុំពាន់ ដុំ1000រាល់ថ្ងៃធ្វើបុណ្យនៅនៅទៅវត្តណា ខ្ញុំវត្តនេះខួន វត្តវាខួន ចា រួចបានចៅហ្មង ចៅ6ចាំចៅ6 រាល់ថ្ងៃចាំចៅ ចា អត់តា អត់ គឺផ្ទះនៅណា ចៅកព្រានៅក្រោយ តែខ្ញុំជួយទាំងអស់នេះជួយទិញគាត់ពួកយើងយក ចាចា រួចទៅវត្តឆាប់ទៅវត្តវិញអានេះទិញអស់20000ឲ្យ30000ស្អែកទៅវត្ត ចាចា ឲ្យពោជ័យបានសុខទាំងអស់គ្នា ចា ហើយអា30000នេះសម្រាប់ប្រជាពលរដ្ឋខ្ញុំទាំងអស់យកពោជ័យទាំងអស់ហើយ សូមសា ឲ្យគាត់សុខឲ្យរស់ស៊ីមានបានណា ចា អា30000ហ្នឹងសម្រាប់ធ្វើបុណ្យជាមួយមួយជាមួយអ្នកព្រៃទាខ្ញុំ ចា ព្រៃទាខ្ញុំឥឡូវស្អាតណាស់ណា ចាហ្នឹងហើយស្អាតហើយ ស្អាតណាស់ណា លក់រាល់ ហ្នឹងហើយ ចាអរ រួច គុណណាស់ចា ចេះតែបដាឬក៏ជីខ្លួនឯងទៀត ជី ជួយ ចាហើយបើបើយប់អាងឹតអត់ហ៊ានជីទេដើរ យោកងឡើងតឹងហ៎ អាលងហើយយកទៅឲ្យគេ ឥឡូវគេសួរគេធ្វើអស់ម៉ាន អត់ដឹងហងត ឥឡូវឲ្យ20000ទៀត20000ធ្វើកងអើយជាងធ្វើកងកុំយកលុយគាត់ហ៎ សូមអរគុណណាស់ចាសូម បើគេអត់យកលុយទៅធ្វើបុណ្យទៀត ចាសូមបានសុខ ហ្នឹង សប្បាយទាំង សាធុជូនម៉ានឯងក៏បានបញ្ជូនម៉ានហើយ បែបពុក អូយ បា បាទ ចោ ភ្នែកអត់អីទេភ្នែក នៅអាងឹតឲ្យជប់ឡើង អូយ កុំញ៉ាំស្លាច្រើនពេក ឥឡូវ ស្លា អត់ហូបអត់បាន អត់បាន ចា ចាស់ចាស់ពីដើមគេនេះដោយសាររឿងស្លាហ្នឹងល្អប៉ុន្តែអាហ្នឹងវាកបោស្លាជាមួយកបោ ចាហូបអត់បានចា អត់បាន បាន អត់បានតោះអញ្ជើញចាមើលមើលឡើងតិចមើលសង្សារមើលមើលកម្លាំងប៉ុណ្ណាកម្លាំងអូយស្មាទោសលោកអូយលោកអូយាយអើយទៅមកអើយអើយតាក់ដៃមួយអើយាយទៅអើយយាយអើឃើញពេលដែលគាត់ស្អាតគាត់ដើរមកមើលអាញឹមខ្លួនឯងអត់ដឹងខ្លួនទេខាងនោះទៅមួយទៀតទៅវុះអត់មិញថាមើលមកមើលតិចមើលបងឯងធ្វើរួចបាត់អរគុណច្រើនអរគុណច្រើនបងស្រី2ថ្ងៃអេបើ2ថ្ងៃត្រូវបើ3ថ្ងៃខុស ពីរហ៎អើអេឲ្យវាអេស្រឡាញ់បងឯងឃើញឃើញសម្រាមនៅក្នុងពេញធុងសម្រាមហ៎លេងឥឡូវលេងមានសម្រាមមកកក្រិចហ៎មិនចឹងអ៊ំបាទអរគុណច្រើនហើយមានអីស្អាតហ៎អរគុណឥឡូវស្អាតស្អាត អរគុណចូលក្នុងលូអូអរគុណចានកូន អូតាមមើលខ្ញុំដែរ គេអរឯងកាយលូគេមើលខ្លួន អរគុណច្រើនណាស់គេអរគុណច្រើនអាហ្នឹងចូលរួម អរចូលរួមទាំងអស់ អររួមទាំងអស់គ្នាបងឯងឃើញទៅមុខ ស្អាតចេះហ្មងមើលបងឯងធ្វើឲ្យស្អាតស្អាតអាហ្នឹងគេហៅថាម៉េចហ៎គេថាស្អាតមុខផ្ទះយើង បាទ ស្អាតមុខផ្ទះយើងស្អាតផ្លូវយើងណូខ្ញុំធ្វើបន្លាយឲ្យវាស្អាត ហ្នឹងហើយ អូយមានសុភមង្គលកើតឡើងមើលបងឯងអុកប្រមុខអុកប្រមុខមើលបងឯងធ្វើអាហ្នឹងមួយស្អាតជាងមុនច្រើន បាទមើលវាហ្នឹងទៅរហូតដល់ក្រាសាំង អរគុណច្រើន។